សួស្តីអ្នកទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងនាំទាំងអស់គ្នាទៅដល់លេងផ្សារគ្រីស្មាស់ឬហៅថា Christmas Market នៅក្នុងសង្កាត់ដែលខ្ញុំរស់នៅតែផ្សារគ្រីស្មាស់នេះគេរៀបចំយ៉ាងពិសេសនៅក្នុងឱកាសបុណ្យគ្រីស្មាស់និងសម្រាប់បុណ្យឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីឆ្នាំ2023ខាងមុខរីករាយទស្សនាទាំងអស់គ្នា